ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតាដែលនិយមតាមដានព័ត៌មានតាមសង្គម YouTube ជាទីគោរពនិងជាទីរាប់អានខណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាយុធរដ្ឋារំលឹកបាត់ចាស់កាលពី10ឆ្នាំមុនគឺបាត់ភ្លើងនិងបាត់ឲ្យអូនក្បត់បងម្ដេចទៅសំឡេងនៅតែពីរោះមិនប្រែប្រួលសោះឡើយយុធរដ្ឋាតារាចម្រៀងស្រីល្បីឈ្មោះអស់រយៈពេលជាង20ឆ្នាំមកហើយជាមួយសំឡេងពីរោះអមដោយអតចរិតដ៏គួរឲ្យស្រឡាញ់មិនវាយរឹករបស់នាងបានធ្វើឲ្យតារាស្រីរូបនេះក្លាយជាតារាក្នុងដួងចិត្តមួយរូបដែលប្រិយមិត្តគោរពកោតស្រឡាញ់មកដល់បច្ចុប្បន្នកាលនេះយុធរដ្ឋាបានក្លាយជាតារាចម្រៀងប្រចាំផលិតកម្មថោនដោយនាងមានបទចម្រៀងជាច្រើនបទសម្រាប់ចែកជូនបងប្អូនអ្នកស្ដាប់អមដោយស្ទាយថ្មីថ្មីប្លែកប្លែកថ្មីថ្មីនេះយុធរដ្ឋាបានធ្វើឲ្យមហាជនកោតសរសើរជាខ្លាំងពីទឹកដមសំឡេងដ៏ពិរោះមិនប្រែប្រួលរបស់នាងក្រោយពីដែលនាងបានរំលឹកបទចាស់ចាស់ដែលចេញកាលពី10ឆ្នាំមុននោះគឺបទភ្លើងនិងបទឲ្យអូនក្បត់បងម្ដេចទៅឬក៏បងប្អូនភាគច្រើនស្គាល់ថាបទភ្លៀងធ្លាក់សូររណ្ដំមិនថាពេលវេលាកន្លងផុតទៅយូរប៉ុណ្ណាចម្រៀងពីរបទនេះហាក់នៅតែល្បីសម្រាប់ប្រិមិត្តអ្នកស្ដាប់ជាពិសេសគឺពេលដែលគាត់ច្រៀងរំលឹកឡើងវិញបែបនេះហាក់នឹកឃើញវ័យពីកុមារភាពជាខ្លាំងតែម្ដងបាទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើមានតែប៉ុណ្្នឹងសូមជម្រាបលាសូមអរគុណ។